ថាវានៅរួហេ ខ្ញុំនិយាយវាអញមិន ទៅនេះវានៅរស់ទេ បើដល់វានៅលោតហ្នឹង មិញឡានពេទ្យមកហ៎អូន ឡានពេទ្យមកអត់ មិញមកហ៎ គាត់ប្រាប់ថាម៉េចដែរ? គាត់ផលិតឲ្យថាផត គាត់ថាផតហើយ វាស្លាប់មែន អូយឃើញអត់ ដល់ពេលអញនិយាយមួយម្ចាស់ឡានហ្នឹង ម្ចាស់ឡានវាថាងាប់ងាប់ទៅ វាមិនដឹងវាបើអញនៅកន្លែងហ្នឹង ឥឡូវអញនៅកន្លែងកើតហេតុមែន គេទាំងយើងទាំង10ទាំង10ទាំង20ទាំង20 ឡានបើកសញ្ញោជិះរត់គេច ណាណាគេមិនតាមឡានបង បើឡានបើអត់ខបាយក៏បើកសញ្ញោរត់គេច បាយជីធម្មតាទៅ ខ្ញុំនិយាយយើងទៅអត់ ដល់ពេលមិត្តភក្តិខ្ញុំស្លាប់ហើយ ខ្ញុំនិយាយបង មិត្តភក្តិខ្ញុំស្លាប់ហើយ នៅគាត់និយាយមិនអត់ ស្លាប់ស្លាប់ទៅ អញមិនដឹង មិត្តភក្តិឯងហ្នឹងគាត់និយាយមិននេះ សុំសួរតិច មិញបងថាបានឃើញហេតុការណ៍ច្បាស់ហ្នឹងយ៉ាងម៉េចវិញបង? ខ្ញុំឃើញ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 ឡានហ្នឹងនៅនៅនៅមុខម៉ូតូប៉ៅហ្នឹង ដល់ពេលខ្ញុំជួយដេញ ខ្ញុំជួយដេញ តែខ្ញុំមិនដឹងឡានហ្នឹងប៉ះប៉ះទេ ព្រោះគាត់ព្យាយាមជិះរត់រហូតហ្នឹង អញ្ចឹងហ៎ តាំងពីពីណាមក? តាំងពី stop stop អាសាលាចាក់មុខហ្នឹង ជិះជិះរត់មករហូត អូ stop សាលាចាក់មុខមកដល់នេះអញ្ចឹងហ៎? បាទ បាទ ម៉ូតូបុកម៉ូតូ ធ្វើឲ្យមានការយល់ច្រឡំ ធ្វើឲ្យភាគីខាងមិត្តភ័ក្តិម៉ូតូហ្នឹងគឺបានដេញតាមរថយន្តមួយគ្រឿង បាទ ដេញតាមទៅដល់ stop បូកូ ធ្វើការខាត់បានហើយហ្នឹង ក៏ឆ្លោះបតាយបន្តគ្នាហ្នឹង ក៏ប្រើអំពើហិង្សាមួយប្រាវ ដល់ទៅពេលឆែកតាមកាមេរ៉ារថយន្តបានឃើញថាម៉ូតូហ្នឹងប៉ះគ្នាជាមួយម៉ូតូទេ គឺมันមានពាក់ព័ន្ធជាមួយនឹងរថយន្តទេបងប្អូន។ មកហើយឥឡូវនេះគឺធ្វើឲ្យមានការភ្ញាក់ផ្អើលខ្លាំងមែនទែន នៅត្រង់ចំណុចអឺ stop 8ជា4 បាទ គឺនៅ stop ចតុមុខ ស្ថិតនៅក្នុងសង្កាត់ចតុមុខ ខណ្ឌដូនពេញ រាជធានីភ្នំពេញ។ បាទ គឺមានយុវជនម្នាក់អាយុ20ជាងហ្នឹង គឺបានស្លាប់បន្ទាប់ពីជួបគ្រោះថ្នាក់ចរាចរណ៍ អាណាមិនចិត្តហើយ បើសិនជាខ្ញុំជិះតាមឡានគាត់តែម្នាក់ឯង ខ្ញុំមិននិយាយទេ ក្នុងហ្នឹងមានមនុស្ស5 6នាក់ជិះទៀត ជិះតាមឡានហ្នឹងហើយ ខ្ញុំអត់ស្គាល់ពួកគាត់ទេ គេជិះតាមឡានហ្នឹងទាំងអស់ សួរតែណាគេមិនគិតថាឡានហ្នឹង ឡានហ្នឹងមិញហៅបុកគេនៅកន្លែងនេះទៀត វាជិះគេរត់ តែបើសិនជាបងប្រុសម្ចាស់ឡានហ្នឹងគាត់និយាយថាគាត់អត់បានបុកគេទេ បើគាត់ទៅថោកទៀត ផឹកឡានរបស់ខ្ញុំនិយាយដល់បាច់ទេ គាត់និយាយអាយបាច់ទេ អត់ទេបង បងគាត់អត់ដឹងខ្យល់អីទេ អត់ទេគាត់ បងមិនខ្ញុំស្លាប់ មិត្តភក្តិគាត់ស្លាប់ បាយនិយាយម៉េច មិត្តភក្តិខ្ញុំស្លាប់ បាយជិះបាយបើកឡានសញ្ញោរត់រហូតនេះ ដល់ពេលឲ្យទៅដូចខ្ញុំនិយាយចឹង ជីកឡើងជ្រើចឡើងចឡើង ហាពេលយើងយើងដេញតាមហ្នឹង យើងមានឲ្យសញ្ញាទៅថាឲ្យគាត់ឈប់សិនឬក៏មិនអត់? ឲ្យសញ្ញារហូតបង ចុចផ្លេចុចផ្លេ ខ្ញុំព្យាយាមជីមកគៀឡានគាត់ ខ្ញុំលើកដៃគាត់ឈប់សិន ក៏អត់អត់ព្រមឈប់ អត់ព្រមឈប់ទេ បើថាគាត់បានឆាយឆាយណា គាត់ថាអូខេ ឡានគាត់អត់បានបុកឡាននឹងទេ ឬក៏អត់បានគៀឡាននឹងទេ ខ្ញុំលើកជង្គង់សុំទោសគាត់ក៏បានដែរ គាត់ចង់ធ្វើអីដាក់ខ្ញុំក៏បានដែរ ប៉ុន្តែឥឡូវហ្នឹងពេលហ្នឹងគឺមិនពេលខ្ញុំស្លាប់ហើយ ឡានគាត់គឺបើកសញ្ញោរត់គេចរបុកគេនៅនេះទៀត សួរថាណាគេមិនគិតឡានគាត់ហើយ បើថាខ្ញុំតែម្នាក់ឯងខ្ញុំមិននិយាយទេណា ក្នុងហ្នឹងហើយមានមនុស្ស5 6នាក់តាមឡានរបស់គាត់មកដល់គេគេវៀងឡានហ្នឹងទាំងអស់ បើបងមិនខកបងបើកសញ្ញោរត់ធ្វើអី ខ្ញុំចង់និយាយចេះ អូ ដល់ដល់ពេលគាត់ ហត់មក គាត់មកដល់នេះដល់តែស្តុបហ្នឹង ជិះរក ឡាន គេនៅពេញហ្នឹងទាំងអស់ ហើយមិនឲ្យយើងគិតថាគាត់មិនបង អញ្ចឹងខ្ញុំគិតខ្ញុំគិតគាត់តែ អូអាចដែរ ហើយខ្ញុំអត់ស្គាល់គាត់ទេ ខ្ញុំអត់ស្គាល់គាត់ទេ ខ្ញុំអត់ដែរស្គាល់គាត់ទេណា មិនខ្ញុំតែម្នាក់ឯងតាមម៉ូតូមួយហ្នឹងឯង ប៉ុន្តែមនុស្សមិញណាអអ3ផាយជា3ម៉ូតូ4ម៉ូតូជិះតាមឡានហ្នឹងទាំងអស់ ឡានហ្នឹងបោកស្នូជិះរកគាត់មកហើយ មិនឲ្យទៅណាគេគិតហើយ មកប្រាក់ខ្ញុំលំបាកក៏ឥឡូវមកប្រាក់ខ្ញុំស្លាប់ទៅនោះ ដូចស្លាប់នៅកន្លែងនោះ ដល់ពេលខ្ញុំនិយាយមួយគាត់ហ្នឹង គាត់និយាយមែន មកប្រាក់ឯងងងមកទៅអញមិនដឹង មិត្តភក្តិខ្ញុំស្លាប់បាត់ហើយហ្នឹង មិត្តភក្តិខ្ញុំនៅកន្លែងកើតហេតុនេះ ភក្តិអូនឈ្មោះអីហើយ គាត់គាត់ដល់ណាយូឈ្មោះណា ហើយគាត់លើទទួលមិនដឹងថាគាត់ស្លាប់ហើយ ស្លាប់ហើយ មិនខ្ញុំទេមិត្តភក្តិខ្ញុំទេ មិត្តភក្តិខ្ញុំទៅស្លាប់ហើយ ដឹងទៅដល់គ្រួសារសាច់ញាតិគាត់ អត់ទាន់ដឹងទេ ដល់ពេលខ្ញុំនិយាយថាមិត្តភក្តិខ្ញុំស្លាប់ហើយ គាត់ថាមិត្តភក្តិឯងងំងាប់ទៅហើយហ្នឹង គាត់និយាយអញ្ចឹងហើយ គាត់ថាខ្ញុំស្វឹងបាយស្វឹងហើយឆែកគ្រឿងស្វឹងអញទៅហើយ នៅឡើយកាត់ហេតុមែន អូយយល់នេះ ឥឡូវហៅប៉ូលីសទៅបានអត់ អញនៅឡើយនេះគេទៅ អឺបងអើយជួយហៅប៉ូលីសទៅឡើយកាត់ហេតុតិចមកបងអើយ អញ្ចឹងបងឯងមានពាក់ព័ន្ធអី ជាមួយនឹងគាត់? អ្នករួមដំណើរ អូយើងអ្នកធ្វើដំណើរតាមផ្លូវដូចគ្នាទេ ខ្ញុំឃើញបុកទាំងអញ្ចឹងខ្ញុំជួយ យើងជួយដេញតាមដែរទៅណា បាទ បងឃើញឃើញឃើញឡានជិះរត់ណា តែឥឡូវករណីនេះវាទៅជារឿងផ្សេង បាទ អញ្ចឹងបានន័យថាករណីនេះឥឡូវទៅជាម៉ូតូប៉ះម៉ូតូ ឡានគាត់អត់មានប៉ះពាល់ទេ បាទ តែចង់បញ្ជាក់ថាខ្ញុំគ្រាន់តែខាត់គាត់ឲ្យគាត់ឈប់មកកន្លែង បាទ ដើម្បីដោះស្រាយទេសួរនាំអញ្ចឹងទៅណា តែគាត់អត់ឈប់ អញ្ចឹងយើងកាន់តែសង្ស័យកាន់តែខ្លាំង បាទ ហើយមកដល់ហ្នឹងយ៉ាងម៉េចបានមានការប្រើអំពើហិង្សាលើគាត់ នេះគាត់ គាត់អ្នក បាទ អ្នកវាយ គាត់ណា គាត់អ្នកប្រើអំពើហិង្សាមុនណា បាទបាទបាទ អូ គាត់គាត់ខឹងខ្សែខឹង បាយមើលឡា គ្នាគាត់ តប ស្លាប់ ទៅលេណានេះ បាទ បងមិន ហើយអញ្ចឹងអឺមិញហ្នឹងហិង្សាមិញឃើញម្ចាស់ឡានត្រូវតែមាត់ហ្នឹងណា បាទ អត់មានត្រូវកន្លែងផ្សេង បាទបាទត្រូវត្រូវតែមាត់នេះខ្ញុំខ្ញុំខ្ញុំជួយគាត់ដែរគាត់ជួយគាត់តែកុំទាន់ឡានវៃព្រោះ បាទ មិនទាន់ដឹងថាឡានប៉ះឬមិនប៉ះដែរ គាត់មានកំហឹង បាទគាត់ខឹងគាត់ផ្ទុះកំហឹងខ្សែឡានឡានជិះរត់ទៅបង បាទបាទបាទអរគុណច្រើនណាស់បាទ បាទ បាទ បាទបាទបាទ បាទហើយករណីនេះឥឡូវនេះគឺធ្វើមានការភ្ញាក់ផ្អើលខ្លាំងមែនទែននៅត្រង់ចំណុចកើតហេតុស្តុបបូកគោដែលស្ថិតនៅក្នុងសង្កាត់បឹងកេងកងខណ្ឌបឹងកេងកងរាជធានីភ្នំពេញនៅវេលាម៉ោង12យប់រំលងអាធ្រាត្រឈានចូលថ្ងៃទី20ខែសីហាឆ្នាំ2026ហើយឥឡូវនេះគឺខាងសមត្ថកិច្ចនាំភាគីម្ចាស់រថយន្តហើយនិងភាគីមិត្តភ័ក្តិជនរងគ្រោះទៅទីតាំងកន្លែងកើតហេតុឥឡូវសាច់រថយន្តគ្រួសារគាត់ដឹងឮនៅបាទ នេះគ្រួសារគាត់ អូអញ្ចឹងហ៎អញ្ចឹងម៉ាក់ប៉ាគាត់ គាត់អត់មានម៉ាក់មានតាគាត់ភី គាត់កំព្រាគាត់អាយុប៉ុន្មានដែរ 26 26គាត់ចេញពីណាមកវិញមិនមែនបានជួបគ្រោះថ្នាក់ គាត់ចេញពីមានឯករាជ្យផ្ទះបងបងស្រីគាត់ អូបាទបាទ អត់ទេជិះម៉ូតូមួយផ្សេងគ្នាបើឯងជិះបំផុតគាត់ជិះតាមគាត់ អញ្ចឹង ឡាន ហ៎ចុះ យើងងាកមកបុកបាត់ឯហ្នឹងអត់ដឹងកន្លែងឡានហ្នឹង នេះចិត្តឡាន បាត់ ប៉ាន់ ហើយចុះភាគីមកយើងទៀតមិនដែរ ហើយវាកុំនិយាយនឹងអញមែនទេតែមើលងាប់ ម៉ូតូមួយម៉ូតូបុកគ្នាទៅ អត់ទេម៉ូតូហ្នឹងនៅទល់មុខម៉ូតូនេះខ្ញុំអត់ស្គាល់ឯងមុខពួកគាត់តែគាត់អត់អីទេ តែគាត់អត់អីទេ គាត់មុងមុនគេឡាន នៅណានេះប៉ាន់នេះទៅមួយមនុស្សទីតិច សាលាសាលាស៊ីវ៉ាត់ចិត្តសាលាស៊ីវ៉ាត់ នៅចិត្តឡានស៊ីបាត់មានឯករាជ្យ តបចាក់ទៅមុខហ្មង ចាក់ទៅមុខ ទៅចាក់ទៅចាក់មកអាណិតវា ឥឡូវនេះមិត្តភ័ក្តិភាគីជនរងគ្រោះដែលបានស្លាប់ហ្នឹងឥឡូវគាត់បានមកដល់ទីតាំងកន្លែងកើតហេតុហ្នឹងគឺបានទៅហូរយំខ្លាំងមែនតើបាទគឺសង្វេគមែនតើគឺបាទគឺសង្វេគមែនតើដោយសារតែគាត់ទើបតែជួបគ្នាថ្មីថ្មីភ្លាមភ្លាមហ្នឹងឥឡូវបានស្លាប់បាត់ទៅហើយបាទគឺរថយន្តរបស់ជនម៉ូតូរបស់ជនរងគ្រោះហ្នឹងគឺមានស្លាកគឺម៉ូតូ Dream Song បាទគឺ Dream Song បាទគឺ Dream Song ពណ៌ខ្មៅដែលមានស្លាកលេខភ្នំពេញ 1LV 4000បាទគឺម៉ូតូភាគីមួយជំហានទៀតហ្នឹងគឺម៉ាក Honda Beat ហ្នឹងស្លាកលេខភ្នំពេញ 1F 1MF 0121បាទហើយសូមបញ្ជាក់ឡើងវិញម្ដងទៀតគឺរថយន្តនិងម៉ូតូ Beat ហ្នឹងគឺគាត់ធ្វើដំណើរពីជើងមកត្បូងតាមបណ្ដោយមហាវិថីសហអឺមកតាមបណ្ដោយមហាវិថីព្រះនរោត្តមបាទគឺភ្លើងខៀវរបស់រថយន្តហើយនិងម៉ូតូ Beat ហើយម៉ូតូ Dream Song ហ្នឹងគាត់ធ្វើដំណើរពីត្បូងមកជើងមកដល់ផ្លូវនេះគឺគាត់មិនអាចមានអត្ថភាពថាបត់ឆ្វេងទេបងប្អូនបាទគឺគាត់បានសិតតែទៅត្រង់ទេប៉ុន្តែគាត់ហ្នឹងត្រូវបានបត់ឆ្វេងមកមកបុកជាមួយនឹងម៉ូតូ Beat បណ្ដាលឲ្យភាគីបណ្ដាលឲ្យអ្នកបើកម៉ូតូ Dream Song ហ្នឹងគឺបានស្លាប់ភ្លាមភ្លាមតែម្ដងហើយម្ចាស់រថយន្តក៏គាត់បានឲ្យទៅខាងសមាជិកជួយដោះស្រាយដែរនៅលើករណីហិង្សាលើគាត់ហើយហើយភាគីទាំងសងខាងនេះបាទឥឡូវទុកភារកិច្ចនេះទៅខាងសមាជិកទៅចុះបាទហើយខ្ញុំបាទមុននឹងបិទបញ្ចប់ការផ្សាយហ្នឹងក៏ចង់ផ្ដាំផ្ញើទៅដល់ពុកម៉ែបងប្អូនដែលធ្វើដំណើរតាមដងផ្លូវមិនថាឡានម៉ូតូទេបងប្អូនបាទមេត្តាមានការប្រុងប្រយ័ត្នផងពេលដែលមានបញ្ហាទៅគឺมันមានអ្នកណាពិបាកជាងខ្លួនយើងនិងក្រុមគ្រួសាររបស់យើងទេហើយមុននឹងធ្វើអ្វីក៏ដោយបើសិនជាឃើញថារថយន្តនឹងបុកម៉ូតូឬក៏យ៉ាងម៉េចក៏ដោយក៏ទុកឲ្យច្បាប់ដោះស្រាយចុះកុំប្រើអំពើហិង្សាគឺខុសច្បាប់ហើយដូចភាដូចជារឿងនេះកើតដូចជារឿងនេះជាជាក់ស្ដែងអញ្ចឹងបងប្អូនដំបូងថារថយន្តជាអ្នកបុកប៉ុន្តែលទ្ធផលចុងក្រោយគឺបានម៉ូតូបុកជាមួយនឹងម៉ូតូទេបាទឥឡូវនេះទុកភារកិច្ចទៅសមត្ថកិច្ចចុះខ្ញុំបាននឹងក្រុមការងារសូមអរគុណនិងសូមគោរពលា